គរីវងសុកសានជ័យបានយកឈ្នះនៅកាតកៅដោយលទ្ធផល 2-0 លើ Nagavel ជើងទី2នៅ Start ចាស់រាជធានីភ្នំពេញ Nagavel យកឈ្នះគរីវងសុកសានជ័យបានត្រឹមតែ 1-0 តែប៉ុណ្ណោះដូច្នេះបូកសរុបគ្រាប់បាល់ទៅគឺចាញ់ក្រុមគរីវងសុកសានជ័យក្រុមជាមួយនឹងក្រុម AZ Arab United បាទមិនមែន Naga ប៉ះ AZ Arab ទេបាទកាលពីសប្តាហ៍មុនវិជ្ជារបស់យើងត្រូវបានចាប់ពូលរួចរាល់ហើយជើងទីជុំទី2បាទជុំទី2កម្ពុជាយើងស្ថិតនៅក្នុងពូលបាទជាមួយនឹងប្រទេសនៅតំបន់ឈូងសមុទ្រពាក់បាទដូចជាអ៊ីរ៉ង់អ៊ីរ៉ាក់បារ៉ែនបាទហើយនៅប្រមាណទេពេលខ្លះបាទនៅក្នុងរដូវកាល2019នេះបាទកែបាល់ចេញពីជើងឃីបសិនបាទខ្សែប្រយុទ្ធជម្រើសជាតិរវ៉ាន់ដាបាទរវ៉ាន់ដាគឺជាប្រទេសមួយស្ថិតនៅពានទ្វីបអាហ្វ្រិកអញ្ចឹងបាទប៉ះដៃក្នុងប្រអប់ដែរបណ្ដៃខ្សែកៅពីក៏ពត់ដៃមកក្រោយអញ្ចឹងគឺมันមានពីណីទេសឹកមកជើងទៀតសុតថែមួយទៀតអូយពីជើងផ្ទួនដាក់មកជើងទៀតម៉ូម៉ូមកអត់ចូលគ្រប់គ្រងដោយបលិសជាបន្តសុផលអាដាមបញ្ជូនឲ្យអល់រ៉ាវីអល់រ៉ាវីបញ្ជូនបន្តឱកាសឲ្យក្នុងប្រអប់លូកជើងដួលចង្កាប់ចង្កល់សុតមកជើងទៀតអូហូយសុតចូលយើងនេះក៏ល្អដែរខំរៃដាល់ចេញមកវិញដោយប្រាក់មុនីព្រុនសសុណាកែវមកក្រោយអាន់ដឺសុនសុតមកជើងម៉ូម៉ូអត់តចាញ់សាយវិសិតបំផ្លោងចោលបាល់ចេញក្រៅផ្លុកបាទមានបាទទម្លាក់ឲ្យយូហ្គោយូហ្គោសិនមកចឹងបុកដល់មកគោទីឡងឲ្យប៉ែនថែមមកទៀតសសុណាអ្នកចាំទីមនីភិរុនសង្គ្រោះបានអត់តទៅណាឆ្ងាយគ្រប់គ្រងដោយណាហ្កាវលឃីបសិនសុតមកជើងទៀតអូហូយរីហ្វ្លិចនឹងជើងរបស់កីឡាករក្រុមជន់ចោះចោះក្នុងសុតមួយជើងអូហូយល្អខ្លាំងណាស់បាទមួយជើងរបស់សោះស៊ូហាណាពីការបញ្ជូនដោយគូចដានីយល់ចិត្តគ្នានេះគូចដានីក្រោះចោះក្នុងមកស្អាតពីតំបូលទុកទៅប៉ែនមកជើងនេះទៅផ្លាច់បាទកោងល្អមែនទែនបាទអ្នកចាំទីប្រមនីភិរុនសង្គ្រោះមិនបានទេបាទសោះស៊ូហាណាសុតស្អាតទម្លាក់បន្តមិត្តសមួយសុតមួយជើងចូលស្អាតណាស់មួយជើងនេះបាទរបស់ខ្សែបំរើវ័យក្មេងរបស់ក្រុមនគរបាលជាតិអូហូយល្អណាស់បាទណាការសុតមួយជើងឆ្វេងចូលមុំកែង90ខាងលើបាទអ្នកចាំទីស៊ូយ៉ាទីជាជំលូតសង្គ្រោះដែរប៉ុន្តែមិនអាចសង្គ្រោះបានគាត់ដកចូលហាត់ចេញបាទបាទព្រោះចូលហាត់គាត់អត់សូវប្រកែជើងបាទអញ្ចឹងគាត់ទិញអ្នកចាំទីថ្មីដែលប្រកែជើងមកជំនួសជនជាតិប្រេស៊ីលរបស់ក្រុមនគរបាលជាតិបាទស៊ូសាអ៊ីស៊ីលវ៉ាម៉ាធើសអាញាកណ្ដាលបាទជាពាក្យខ្មែរយើងសុកមួយជើងអូយឃីបសិនល្អណាស់មួយជើងនេះបាទការក្រោះពីខឹមបូរីអូហូយបាទល្អមែនតើបាទការក្រោះនេះដោយឃីបសិនបាទល្អណាស់បាទទស្សនារូបភាពជាម្ដងទៀតមួយជើងម៉ាំងផ្លុកបាទ2ទល់នឹង1បែអានដឺសុនកັບផុតអូសាកັບផុត2ទៀតសឹកមកជើងទៀតបុកនឹងរបាទីអូហូយខ្សែការពារញាក់មកកំ ple សឹកមកម៉ែរកបានច្រើនដាវនីមបាទសឹកមកជើងអូយស៊ូយ៉ាទីដោលបានល្អមួយជើងបាញ់មិននេះរេហ្វ្លិចនឹងគួរឈ្នះរណាគរីប្រូលអូមកបាកັບទៅក្រោយអស់ឲ្យឡងសុតបញ្ជូនមកឲ្យគួចដានីកាដានីបញ្ជូនបន្តហាណាសឹកទៅបុកនឹងមកគោទីអូហូយបាទมันបានក្របបាល់ទេបានបាល់ជ្រុងផូលមកប្រើលបឿន
ពួកគាត់លឿនលឿនយ៉ាងប្រើអ្វីដែលជាជំនាញផ្ទាល់ខ្លួនអូចូលអញ្ញាកណ្ដាលផ្លុំកញ្ចែឲ្យបាល់ពីនៃ11ម៉ែត្រទៅក្រុមបាល់ទាត់ Naga World ទៅហើយបាទទស្សនារូបភាពយឺតយឺតបាទមេស៊ូអូសាដួលមិញមិញហ្នឹងប៉ះផលបន្តិចដែរលោកដៃទីមើលទៅបាទគីបសិនគាត់ច្បាស់ក្នុងការសុទ្ធបាល់ពីនៃ11ម៉ែត្របាទចាំស្រាប់សំលេងកញ្ចែបន្តិចផ្លុំហើយគីបសិនបោះចំហៀនជ្រុំជើងតិចតិចគីបសិនប្លុកបាទ3ទល់នឹង1ក្រុម Naga World បាទនៅមុខទៅលើក្រុមបាល់ទាត់នគរបាលជាតិភ្នំដែលត្រូវឡើងនឹងគឺកាន់តែខ្ពស់ហើយសម្រាប់ក្រុមនគរបាលជាតិបាទនៅក្នុងការប្រជែងយកពិន្ទុនៅថ្ងៃនេះមកវិញចូលបង្កេតដែរឱកាសសឹកមួយជើងឆ្វេងអូយអត់ចំទិសដៅបាទស៊ុនវ៉ាន់ដេតខ្សែកតែមួយទៀតអូយយូហ្គោស្ដាយមែនតែនបាទឈរតឯងគោះតែបន្តិចទៅចូលបុកបោកត្រូវជង្គង់ទូចណៃខឹមសុទ្ធពីចម្ងាយអូយទៅនឹងសំណាញ់ទីខាងលើបាទកង់ចុះដែរមិនមិញបំផ្លោងចប់ល្មមបាទអញ្ញាកណ្ដាលផ្លុំកញ្ចែបញ្ចប់ការប្រកួតបាទក្រុម Naga World បានយកឈ្នះ3-1លើក្រុមនៅកបាល់ជាតិបាទក្របបាល់ទាំង3របស់ Naga រកបានដោយសុសុហណាហើយនឹង Kipson 2គ្រាប់បាទមិត្តសម័យជាអ្នករកក្របបាល់សម្រាប់ក្រុមនៅកបាល់ជាតិហើយល្ងី